បងប្អូនណាសួស្តីទាំងអស់គ្នាសុខសប្បាយនេះជាអូបងប្អូននេះការធ្វើដំណើរចរាចរណ៍គេគោរពច្បាប់ទម្លាប់បានល្អហើយក្នុងនីតិរដ្ឋពេលដែលមនុស្សម្នាដើរកាត់ផ្លូវនៅក្នុងផ្លូវទីក្រុងឡានដល់នេះគេប្រើឡានតិចតូចហើយឈប់ឲ្យមនុស្សឆ្លងកាត់នេះជាទស្សនវិជ្ជាមួយដ៏ស្រស់ស្អាតនៅក្នុងទីក្រុងមួយនៃខេត្តហ្វ័រជាប្រទេសអ៊ីតាលីបាទបងប្អូនកុំភ្លេចមកលេងសប្បាយណាស់បាទនៅទីនេះបាទរីករាយហើយសួនច្បារក៏ល្អហើយខ្យល់អាកាសក៏ល្អហើយមិនត្រជាក់ខ្លាំងទេបាទហើយទស្សនភាពស្រស់ស្អាតមែនទែនអរគុណបងប្អូនសុខសប្បាយទាំងអស់គ្នាជួបគ្នាពេលក្រោយជម្រាបលា។